Nó mình đại gì giết đấy. Ô, đã biết là thay đổi lắm nè. Ừ, thì thay đổi, tạm lo anh kế, là anh nè. Tạm lo anh kế nhỉ. Mình thả đá phong rốt phong ạ. Hai ớt bay là vừa bò cả hôm có hôm vừa bơi chơi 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 ngay. Hộp chân hộp. Quá, đau chân anh. Chân hộp tự đau má này, không ai hộp lại. Ngân dở. Chân đau chân anh. Quá, đau chân anh. Ngân dở. Ở cơn, ở cơn. Chút, một chút rồi. Nhưng như chưa ở cơn. Ngân, không chơi. Ok. Chân đắng hả? Đắng hả? Hút đau má này không ai hút lại, ok? Chạm miên hả nè? Mọc ở bọc hai hai miếng. Em muốn phải phải. Cái chân này nếp rồi nhé, môi mới này chân này nhé. Nó nhấm chút. Nó nhấm chút. Ở đây chứ anh, ở chứ anh. Chứ anh bông sao. Chứ chứ anh hãy thay chứ anh ta bị o hỏi. Nó hả nó hả?
សាក់មកទៅមានទៅមកទៅខប់នេះអត់តែដើមហ្នឹងមានមានទៅទៅខប់នេះនៅមានដែរដើរមកដល់ក្រោយគេអត់ដឹងទៅឆ្ងាយចឹងឲ្យដល់ហើយអញ្ចឹងមិញមិញមកនេះមិញមិញអូបាទឡើងឡើងទៅនេះអូនោះថានៅចុងក្រោយមកដើមនេះនេះក៏ឆ្ងាញ់ដែរអានឹងក៏ឆ្ងាញ់ដែរតែនៅតិចចង់យើងទៅចុងទៅតែឡើងបាញ់អូនមកមើលទៀតឡើងមកទៅមុខហើយជួយលើកឲ្យណាហើយបាក់ណាមកអត់ទៅតាអូនទៅទៅមកទៅមកទៅមកទៅចាំមិនទៅបាទទៀតអានេះអាការៈវាទៅខ្ញុំមកវាសាបវាជូរសាបហេយូស៊ីអូអានោះគេអត់បានព្រៃឯងទៅពួកគេណាអត់អាចពួកយាយយាយប៉ះគាត់អើបងតែអាខ្វៅហ្នឹងវាដើរដើរទៀតដើរស្វិតនេះស្វិតហ្នឹងអានេះស្វិតទេកន្លងច្រាំងលើអាខ្វៅញ៉ាំមកបាយជួយបាយអើយបងធំបងចាមកបងបាយមកកុំបាយណាចាញ់ហ្នឹងបងឆ្ងាញ់បាយបាយណ៎ណ៎អានេះអានេះហ្នឹងហើយសាសាមឆ្ងាញ់ឆ្ងាញ់ប ាទម៉ង់គីឯងបែរម៉ង់គីទៅហើយនោះម៉ង់គីអូម៉ង់គីស្ងាញ់ម៉ង់គីស្ងាញ់ម៉ង់គីអូម៉ាប់ស្ងាញ់ហ្នឹងយេឡូឆានណែណែមកកប៉ោបយេឡូនៅស្ងាញ់ណែមានណាប់អត់ញ៉ាំផ្លែឈើប្រយ័ត្នអត់ញ៉ាំប្រយ័ត្នគេផាអត់ញ៉ាំគេផាឥឡូវនេះខាងមកកើតប្រកើមិនទេណាអត់បាច់យកទៅវិញញ៉ាំឲ្យទៅទេហើយយកអត់បានពេលលុយយ៉ាងយកពេលលុយគេយកអត់ញ៉ាំមួយបានឡាមកមកពីខាងនេះមកទៅហើយមកមកមកជាចៅមកហើយចាំបងសុខខ្មែរតាបានសុខសบายពូសុខសบายបាទសុខសบายបាទឆានមកមកឆានមកកាមុដាំធំធំអាធំធំកាត់ចោលអស់ហើយដាំធំអូកាមុដាំធំធំពូពូមែននេះជួននេះឯងបាទជួននេះឯងជួននេះដូចគ្នាចឹងវាដាំវាដាំហើយសាលក្រោយប្រហែលឆ្នាំអូធំធំបាទនេះដល់ញ៉ាំពំមកឆ្អែតដែរនេះខ្ញុំធ្លាប់បេះពណ៌មួយគេមិនបេះអាបេះអាហ្នឹងបេះអាក្រហមបាទបេះអាផតឡែនហើយអារីដេលីសចូលទៅបេះអត់មាន
ពួកកាំងគេយកលុយសុទ្ធដឹកមកឡានវ៉ានទៅពេញទៅដល់ទៅបេះបេះដល់គេដាក់ចូលម៉ាស៊ីនជាប់ពណ៌មួយណាគេដេញមកផ្ទះវិញអូនៅជាប់ដល់ខ្ញុំ3នាក់ឯងហើយបេះមកកេះវិញគេឲ្យមករៀលអូពីដើមអូធ្វើការឯងបាទខ្ញុំបេះនៅ Holiston បេះថ្ងៃថ្ងៃអាទិត្យបេះមកកេះគេឲ្យមករៀលមួយថ្ងៃខ្ញុំបេះបាន130កេះ120 130បើបេះភាយ៉ាប់ជាងគេបេះភាយ៉ាប់អូភាមួយថ្ងៃបេះអត់បាន100វាធ្ងន់នោះហើយដើមពោះយើងតមបាទហើយចដើមានដូចចដើយើងធម្មតាណាអាចដើវិញជើង2ក្រាមអាលើស្រួចសោកតាមមេកប៉មមកបាទនឹងអត់ចេះឡើងដាំដងប្រាវពួកនៅលិនដែរខ្ញុំមកលិនហ្នឹងបាទពួកយើងមកពីលិនដែរបាទខ្ញុំមកជិតមេកងបាទកាយមេកងខែមកយូរមកចូលស្ទូទិញប្រមចេញប្រហែលបាទផ្ទះវិញបាទចូលដើរថ្ងៃចង់ណាអានេះខ្ញុំចូលវាអត់នេះវាចោលណាពីព្រោះវាធ្វើអាប៉ូសាដាអត់បាននេះអពីព្រោះបើយកធ្វើអាប៉ូសាដាវាត្រូវមានអាផាសច្រៃម៉ាស៊ីននោះបាទបាទម៉ាស៊ីន clean មែនណាបាទតែម៉ាស៊ីន clean មួយមកលៀនហ្នឹងអូបាទព្រោះអាសាជការរបស់ស្វាត់របស់ហ្នឹងអញ្ចឹងរស់ហ្នឹងទុកចោលអញ្ចឹងជួនកាលវាចោលទៅឈ្លុះស្រីឈ្លុះអូយ៉ាឈ្លុះនេះក៏មានឈ្លុះស្រីដែរយប់ឡើងអូបាទអាចការស្វាត់របស់ហ្នឹងយប់ឡើងពួកអាកាំងវាទៅបាញ់ឈ្លុះបាទមិនការពណ៌វាមកស៊ីផ្លែពណ៌អូចុះម្ផាអត់ឆ្ងាញ់ណានេះបានអត់មានណាក់បេះមិនសូវណាក់បេះម៉ាយើងចូលចិត្តតែនេះហើយបាបាទគេអត់បេះគេអត់ចាប់ទេគេអត់ឲ្យចាប់គេឲ្យយើងចាប់ទេគេឲ្យចាប់អញ្ចឹងគេអត់ឲ្យគេឲ្យច្បាច់ច្បាច់ចេះឲ្យចេះជាប់អូយើងបេះមកវាជាប់ផ្លែប៉មបាទហើយវាមានម៉ាស៊ីនវាចូលដល់ម៉ាស៊ីនវាលៀងគេមកជាប់ទាំងអស់បណ្ដោយអញ្ចឹងអត់មានម៉ាស៊ីនណាមកបេះអត់ទេអត់មានម៉ាស៊ីនរួនវាឯងអត់ទេអត់រួនលើកលែងតែគេធ្វើទឹកឯងអាប៉មគេធ្វើទឹកអាហ្នឹងគេរួនគេបេះម៉ាស៊ីនគេរួនអូខេគេរួនហើយគេរើអានឹងគេធ្វើទឹកបាទបាទគេបេះលក់ផ្លែយើងបេះដៃបេះដៃកត្រកនៅមុខដូចអាដែងពួកភ្នងអញ្ចឹងបាទកថាភ្នងនៅក្រៅពេលយើងនៅមុខបាទបេះដាក់ពីមុខនឹងបេះតម្លាក់តិចតិចភ្នំណាបាទអូខ្ញុំស្គាល់បេះឡើងនេះយូរឆ្នាំតាំងពី8ផ្លែ87 88រហូតដល់9ផ្លែបាទដល់ឥឡូវអាម្ចាស់ហ្នឹងទាំងបេះដូងងាប់ទៅអូឈូសចោលអស់
mùi, mùi nè. Anh ấy nhóm cho chẳng đi bị sơ rùi hay bị ai không? Hay mấy bạn ta chơi. Bà Nà Phi, ơi bà Nà Phi. Mất cam, mất cam bị bắn. Hạ, bà hè, hạ, bà hè. Tục cho lắm anh nhỉ? Anh ấy sơ rùi phải em ấy. Hả? Hạ, bà hè nhỉ? Mà nó phải thật ạ. Thỏa điện. Thế nhằm trái. Ừ. Bông. Bá là bố mới không có bố mới bia cái này bị cháy. Hả? Bị cháy. Bị cháy. Bị cháy. Bởi dân, bởi dân bắt không nhận tính nhỉ. Hãy nhá. Nè, chết chứ không? Mẹ ơi, nè mày đấy. Hả? Nè mày. Nè, nè mày. Ăn một bàn đi. Mùi. Phi. Bảy. Đã thọt chưa bà? Thọt video. Thọt video nhằm căn khăm vậy hông? À. Ở đây chè. Ngọt. Ở đây xin ăn đánh. Rồi sao?